វិធីវកម្ដៅត្រូវបានគេបង្កើតឡើងតាំងពីសម័យ វាគ្រាន់តែជាទឹកមួយស្កប់តែប៉ុណ្ណោះដោយសារតែវាគ្រាន់តែបង្ហាញថាអ្វីមួយក្តៅឬត្រជាក់ក៏ប៉ុន្តែមិនមានមានត្រដ្ឋានបញ្ជាក់ច្បាស់លាស់ថាតើក្តៅឬត្រជាក់ប៉ុណ្ណាហើយមានសីតុណ្ហភាពប៉ុន្មានអង្សាពិតប្រាកដរហូតទាល់តែដល់ដើមសតវត្សទី15ទើបតែមូមេតប្រើបារតហើយមានមានត្រដ្ឋានជារង្វាស់ជាក់លាក់ត្រូវបានបង្កើតឡើង ដែលនេះវាជាសាអាឡឺម៉ង់ឈ្មោះដានីយ៉ែលហ្គាប្រៀលហ្វារិនហៃគឺជាជនជាតិអាឡឺម៉ង់កើតនៅក្នុងប្រទេសប៉ូឡូញក៏ប៉ុន្តែធំដឹងក្តីនៅក្នុងប្រទេសហូឡង់ទោះជាយ៉ាងណាហ្វារិនហៃក៏មិនបានរស់នៅតែមួយកន្លែងនៅហូឡង់នេះដែរផ្ទុយទៅវិញលោកបានចំណាយពេលភាគច្រើននៅជីវិតរបស់លោកផ្លាស់ទីពីកន្លែងមួយទៅកន្លែងមួយស្ទើរតែពេញនៅក្នុងតំបន់អឺរ៉ុបហើយដំណើរទៅចរនេះហើយ ដែលបាននាំហ្វារិនហៃឲ្យស្គាល់ដារ៉ាវីទូដានាម៉ាដល់ល្បីល្បាញម្នាក់នោះសម័យកាលនោះគឺអូឡេរ៉ូម៉ាអូឡេរ៉ូម៉ាមិនត្រឹមតែជាដារ៉ាវីទូដែលបានរកឃើញថាល្បឿនពន្លឺមានដែនកំណត់នោះទេក៏ប៉ុន្តែក៏បានបង្កើតផងដែរនៅតាមមូមេតមួយប្រភេទដែលប្រើអាល់កុលជារង្វាស់សីតុណ្ហភាពដោយសារតែអូឡេរ៉ូម៉ាជាដារ៉ាវីទូហើយដារ៉ាវីទូចូលចិត្តប្រើប្រព័ន្ធលេខគោលហកសិបដូច្នេះ រ៉ូម៉ាបានកំណត់យកហកសិបជាសីតុណ្ហភាពទឹកពុះហើយចេញពីចំណុចទឹកពុះនេះរ៉ូម៉ាបានរកឃើញថាទឹកកកនៃសីតុណ្ហភាពប្រាំពីរក្បៀសប្រាំអង្សាហើយកម្ដៅខ្លួនមនុស្សដែលមានសុខភាពធម្មតាគឺមាន 22.5 ចំណែកមាត្រដ្ឋានវិញក៏ត្រូវបានផ្លាស់ប្តូរថ្មីដោយជ្រៀកឲ្យកាន់តែទូជាមុនដើម្បីជៀសវាងការប្រាក់ដៀនៅក្នុងមាត្រដ្ឋានរង្វាស់សីតុណ្ហភាពថ្មីរបស់ហ្វារិនហៃនេះទឹកក៏នៅ 32 អង្សាកម្ដៅខ្លួនមនុស្សមានសុខភាពធម្មតាគឺ 96 អង្សាចំណែកសីតុណ្ហភាពទឹកពុះវិញគឺ 212 អង្សាមកទល់នឹងសប្តាហ៍នេះ រង្វាស់សីតុណ្ហភាពហ្វារិនហៃត្រូវបានគេប្រើតែនៅសហរដ្ឋអាមេរិកនិងនៅតាមបណ្ដាប្រទេសតូចៗមួយចំនួននៅក្នុងតំបន់អាមេរិកកណ្ដាលតែប៉ុណ្ណោះចំណែកឯបណ្ដាប្រទេសភាគច្រើនផ្សេងទៀតនៅស្ទើរតែទូទាំងពិភពលោកទាំងមូលគេប្រើរង្វាស់សីតុណ្ហភាពមួយផ្សេងទៀតដែលត្រូវបានគេចាត់ទុកថាជាស្តង់ដារអន្តរជាតិគឺអង្សាសេឬដឺក្រេសេលស៊ីសជាទូទៅគេនាំគ្នាកំណត់ថាមាត្រដ្ឋាននៃរង្វាស់សីតុណ្ហភាពដឺក្រេសេល
ក៏ប៉ុន្តែការពិតជាស្ដែងវាមានលក្ខណៈស្មុគស្មាញជាងនេះជាការពិតណាស់ថាអិនរេសស៊ីសគឺពិតជាអ្នកដែលបានបង្កើតកាំមូមេតដោយប្រើមាត្រដ្ឋធម្មីក្នុងចន្លោះពី 0°C គឺវាបញ្ច្រាស់ពី គឺនឹងឆ្នាំ1743ផ្ទុយពីសេស៊ីសតាមមេរបស់ អង្សាសង់ទីក្រាតវាគឺជាឈ្មោះផ្លូវការនៃឯកតាសីតុណ្ហភាពដែលគេប្រើជាទូទៅជាស្តង់ដារអន្តរជាតិ
គឺជាសេតនាភិបដ៏ត្រជាក់បំផុតដែលគ្មានអ្វីអាចចុះត្រជាក់ក្រៅនេះទៀតបាន